អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តអ្នកគ្នាជាទីមេត្រីញាក់សាញ់ទីបំផុតអ្នកស្រីត្រីដាណាបង្ហាញផ្ទះវិឡាដ៏ធំមួយដោយមិនប្រាប់ពីតម្លៃគឺទុកឲ្យឆ្ងល់ប្រិមត្តពុកម៉ែបងប្អូនជាច្រើនមានការចាប់អារម្មណ៍នឹងភ្នាក់ផ្អើលជាខ្លាំងដោយកាលពីថ្ងៃទី1ខែកក្កដាឆ្នាំ2020កន្លងផុតទៅប៉ុន្មានថ្ងៃនេះ មហាជនជាច្រើនបានដឹងហើយថាអ្នកស្រីត្រីដាណាបានរៀបចំកម្មវិធីសម្ពោធហាងមាសពេជ្រថ្មីរបស់ខ្លួនធ្វើឡើងយ៉ាងកក្រើកពេកមិនដែលសង្គម ដោយឡែកលោកស្រីក៏បានស្លៀកឈុតសម្លៀកបំពាក់ជាច្រើនម៉ូតច្រើនពណ៌មើលទៅពិតជាស្រស់ស្អាតនិងទាក់ទាញជាខ្លាំងនៅក្នុងថ្ងៃសម្ពោធនិងថ្ងៃចាប់រង្វាន់ជាក់ស្ដែងនាថ្ងៃទី13ខែកក្កដាឆ្នាំ2020នេះលោកស្រីត្រីដាណាក៏បានបង្ហោះរូបភាពជាច្រើនសន្លឹងបង្ហាញឲ្យឃើញអំពីទិដ្ឋភាពផ្ទះវិឡាដ៏ធំស្កឹមស្កាយដែលកំពុងតែសាងសង់មិនទាន់រួចរាល់ ដោយអ្នកស្រីបានភ្ជាប់ជាមួយនឹងសារខ្លីមួយនេះថាអត់ប្រាប់ទុកឲ្យឆ្ងល់ក្រោយពីឃើញរូបភាពអស់ទាំងនេះមហាជនជាច្រើនបានសន្មត់ថានេះប្រកាសជាវិឡាថ្មីរបស់អ្នកនាងហើយពីព្រោះថាគឺជាសិទ្ធិបែបនេះមិនខ្វះទេទ្រព្យសម្បត្តិចាស្ងាត់ស្ងាត់អ្នកស្រីត្រីដាណាបានបង្ហាញនៅវិឡាដ៏ធំស្កឹមស្កាយមួយទៀតហើយដែលគាត់មិនបានបញ្ជាក់ទេថាគឺជាវិឡារបស់គាត់គ្រាន់តែបង្ហាញឲ្យដឹងថា អត់ប្រាប់ទុកឲ្យឆ្ងល់ប៉ុន្តែការសន្មត់របស់មហាជនប្រកាសណាស់គឺជាផ្ទះរបស់អ្នកស្រីចាតើប្រិមិត្តយល់យ៉ាងណាដែរយើងឃើញថាវិឡានេះគឺពិតជាធំចំណាយថវិកាវិញគឺមិនតិចនោះទេយើងចាំមើលថាតើគាត់នឹងបង្ហាញថាគឺជាវិឡារបស់គាត់ហើយសាងសង់អស់ប៉ុន្មាននោះយើងនឹងតាមដានបន្តទៀត ចា៎ហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា